បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានធ្វើ clear សន្ទនាប្រយោគលើកទឹកចិត្តល្អៗហើយក៏បានបំបែកពាក្យទាំងនោះទៅជា clear សន្ទនាល្អៗច្រើនមែនទែនហើយបងប្អូនដែលមិនទាន់មើលពីភាគ1ភាគ2ព្យាយាមទៅមើលពីនឹងផងដើម្បីឲ្យបានពាក្យច្រើនល្អៗច្រើនណាហើយអរគុណច្រើនណាស់សម្រាប់បងប្អូនដែលបាន share វីដេអូនេះណាអូខេតោះគ្នាខ្ញុំចំណងជើង no ប្រឹង no ជោគជ័យវាគាត់តែជាពាក្យឲ្យបងប្អូនមើលខ្លីៗទេថាអត់ប្រឹងក៏អត់ជោគជ័យដែរតែ clear លើកទៅចិត្តនោះគឺអញ្ចេះបងប្អូនណាប្រតិគឺខ្ញុំយកពី quote របស់ប្រជាជនគូសុភាពបាទគ្មាននរណាបានជោគជ័យដោយខ្វះការតស៊ូនោះទេពាក្យហ្នឹងខ្លីហើយខ្ញុំក៏បបែកទៅជា clear សន្ទនាអីទៀតណាបងប្អូនបាទអញ្ចឹងគ្មាននរណាម្នាក់បានជោគជ័យដោយការខ្វះការតស៊ូទេបងប្អូនមនុស្សជោគជ័យគឺគេស៊ូណាស់បាទតែឥឡូវខ្ញុំសូមមកបកប្រែវាមួយណាតែប៉ុណ្្នឹងឯង clear គេថា nobody is successful without effort nobody is successful without effort យើងប្រែពាក្យថា nobody ប្រែថាគ្មាននរណាម្នាក់ is successful ប្រែថាដែលបានភាពជោគជ័យមក without ប្រែថាដោយគ្មាន effort ប្រែថាការប្រឹងប្រែងការព្យាយាមអញ្ចឹងពាក្យទាំងប្រមាណហ្នឹងខ្ញុំនឹងប្របែកទៅជា clear សន្ទនាណាបងប្អូនបាទអញ្ចឹងប្រែសរុបរួមគឺគ្មាននរណាម្នាក់ជោគជ័យដោយខ្វះការប្រឹងប្រែងនោះទេអូខេតោះឥឡូវខ្ញុំសូមមកប្របែកពាក្យនេះមួយបងប្អូនបាទគ្មាននរណាម្នាក់អង់គ្លេសគេហៅថា nobody ប្រែថាគ្មាននរណាម្នាក់បាទគ្មាននរណាម្នាក់កើតមកមានសំឯងទេ nobody is born rich គ្មាននរណាម្នាក់កើតមកមានឯងទេបើថាកើតមកខ្លាចជាអ្នកមានទេ nobody is born rich okay nobody is born rich គ្មាននរណាម្នាក់កើតមកមានខ្លួនឯងទេមក clear មួយទៀតគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេ nobody is perfect ណា nobody is perfect ប្រែថាគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេខាងលើណា nobody is perfect មួយទៀត nobody can help you but yourself ពាក្យថា but កន្លែងនេះក៏ស្មើនឹងពាក្យថាក្រៅពីដែរណាបងប្អូន but កន្លែងនេះណាមិនមែនប្រែថាប៉ុន្តែទេ so nobody can help you but yourself ប្រែថាគ្មាននរណាម្នាក់អាច help you ជួយអ្នក but yourself ក្រៅពីខ្លួនអ្នកទេ so nobody can help you but yourself nobody is perfect nobody can help you but yourself okay បាទមក clear មួយទៀតគេហៅថាថ្នាក់ពាក្យវាជាគុណនាមគេហៅថា success ណាបងប្អូន success អញ្ចឹងថ្នាក់ពាក្យវាជានាម sorry success ថ្នាក់ពាក្យជានាមប្រែថាភាពជោគជ័យអញ្ចឹងខ្ញុំសូមអានអង់គ្លេស success is waiting for the hardworking person success ប្រែថាភាពជោគជ័យ is waiting for ជាបច្ចុប្បន្នកាលកំពុងតប្រែថាកំពុងតែរងចាំ for អញ្ចឹង waiting complete for ណា Can you wait for me I will wait for you អញ្ចឹងណាបងប្អូន wait for the hardworking person ពាក្យថា hardworking person ប្រែថាមនុស្សដែលខំប្រឹងប្រែងធ្វើការគេហៅថា hardworking person alright so success is waiting for the hardworking person ប្រែថាជោគជ័យកំពុងតែទន្ទឹងរង់ចាំមនុស្សដែលឧស្សាហ៍ព្យាយាមចឹងបងប្អូនបាទ clear មួយទៀតគឺខ្ញុំនៅតែថ្នាក់ពាក្យជានាមដដែលខ្ញុំឧទាហរណ៍ផ្សេង success does not walk to you you must walk to it តែតែមិន success ភាពជោគជ័យហ្នឹង does not walk to you មិនបានដើរទៅរកអ្នកទេ you must walk to it អ្នកឯងត្រូវតែដើរទៅរកវា alright so success does not walk to you you must walk to it okay បាទមក clear មួយទៀតថ្នាក់ពាក្យជាគុណនាមគេថា successful ថ្នាក់ពាក្យជាគុណនាមដែលជោគជ័យអញ្ចឹងកាលណាបើប្រើបងប្អូនធ្លាប់រៀនវេយ្យាករណ៍មកខ្ញុំដឹងហើយគឺយើងប្រើ verb to be មកជួយទេណាវាស៊ីសល់តាមប្រយោគ he អញ្ចឹង he ប្រើមកប្រើ is អញ្ចឹង he is a successful businessman he is a successful businessman យើងប្រែអញ្ចេះគាត់គឺជាយើងប្រែទៅទៅវិញណាបុរសចំនួនដ៏ជោគជ័យម្នាក់យើងប្រែនេះត្រឡប់ទៅក្រោយចាបងប្អូនណាអូខេ he is a successful businessman គាត់គឺជាបុរសអ្នកចំនួនដ៏ជោគជ័យម្នាក់ he is a success businessman អូខេបាទមក clear មួយទៀត
if you want to be successful like him បងប្អូនមើល successful ចឹងដូចខ្ញុំជម្រាបបងប្អូនចឹងថាកាលណាបើយកវាទៅប្រើ complete verb to be successful ចុះលោកគ្រូអានេះផ្លាច់មាន you ឯងហើយចុះមិនក៏ដាក់ be មិនក៏មិនដាក់ if you want to are successful no បងប្អូនត្រូវចាំថាកាលណាបើ to នេះបន្ទាប់ពី to នេះបើកិរិយាសព្ទត្រូវតែជាកិរិយាសព្ទ zin កិរិយាសព្ទ original អញ្ចឹង original របស់ verb to am is are គឺ be នេះហើយវានៅ zin វាណា if you want to be successful like him ពាក្យថា like ប្រែថាដូច so if you want to be successful like him ប្រែថាបើអ្នកចង់ជោគជ័យដូចគាត់ work hard like him ខំប្រឹងប្រែងធ្វើការ like him ឲ្យដូចគាត់យើងអាចនិយាយថា if you want to be successful like him work hard like as he does ក៏បានដែរណាបងប្អូនបាទអញ្ចឹងប្រែសរុបមកប្រសិនបើអ្នកចង់ជោគជ័យដូចគាត់ប្រឹងឲ្យដូចគាត់ណាគ្មានណាអ្នកជោគជ័យដល់អត់ប្រឹងទេបងប្អូនក៏មកយើងគាត់តែចង់តែអត់ប្រឹងបានអីជោគជ័យបងប្អូនណោះបាទមក clean មួយទៀត succeed in ផ្នែកពាក្យជាកិរិយាសព្ទ succeed in ប្រែថាជោគជ័យ may you succeed in your business may you succeed in your business ចឹងប្រែថាសូមឲ្យអ្នក succeed in your business ជោគជ័យនៅក្នុងជំនួញរបស់អ្នកអញ្ចឹងបងប្អូនបើសិនជាកិរិយាសព្ទ succeed in something ណាជោគជ័យក្នុងអីមួយណា may ពាក្យថា may នេះគឺជាពាក្យជូនពរណា may you succeed in business your business ប្រែថាសូមឲ្យអ្នកជោគជ័យនៅក្នុងជំនួញរបស់អ្នក may you succeed in your business អូខេបាទមកមួយទៀត clear ឧទាហរណ៍ so Paul really succeeds in his new business ចឹង so Paul គឺជាបរិសម្នាក់ស្មើនឹង he កាលណាបើដាក់កិរិយាសព្ទក្នុងបច្ចុប្បន្នកាលធម្មតាយើងថែម s មែនទេបងប្អូនវាជាប្រយោគស្រប so Paul really succeeds in his new business សម្រាប់ថា so Paul បាទជោគជ័យខ្លាំងក្នុងជំនួញថ្មីគាត់ណា so Paul succeeds in his new business complete in ណាបងប្អូនណាជាកិរិយាសព្ទ complete ឲ្យសោះបងប្អូនបាទមកមួយទៀតជា adverb ថ្នាក់ពាក្យជាគុណកិរិយា adv វាបញ្ជាក់ន័យយ៉ាងម៉េចចាំមើល I run my restaurant successfully ប្រែថាម៉េចពាក្យថាគុណកិរិយាគឺវាបញ្ជាក់ន័យឲ្យកិរិយានៅក្នុងប្រយោគនេះមួយណាកិរិយាគឺ run my business run business ប្រែថាបើក run restaurant ប្រែថាបើកហាងចឹងបើកយ៉ាងម៉េចបើកបានយ៉ាងជោគជ័យ so I run my restaurant successfully អូខេខ្ញុំបើកភោជនីយដ្ឋានយ៉ាងជោគជ័យណាយើងចង់ប្រើពាក្យកាល present perfect ក៏បានដែរខ្ញុំសូមដាក់ជា present simple ចោះណាបងប្អូនបាទមួយទៀត many Cambodian patients were successfully treated បាទ treat ខ្លះនេះប្រែថាព្យាបាលណាបងប្អូនវាជាប្រយោគ passive many Cambodian patients ពាក្យថា patients ប្រែថាអ្នកជំងឺអញ្ចឹងយើងប្រែត្រឡប់ទៅអញ្ចេះបងប្អូនមើល patients ថែម s មែនទេហើយបើសិនជាអញ្ចឹងស្មើពួកគេបើកិរិយាសព្ទ verb to be ប្រើជាមួយ are អតីតកាលរបស់ are គឺ were អញ្ចឹងបងប្អូន many Cambodian people were successfully treated យើងប្រែថាអ្នកជំងឺកម្ពុជារបស់យើងជាច្រើនត្រូវបាន treated ព្យាបាល successfully បានជាសះស្បើយយ៉ាងជោគជ័យណាបងប្អូនជានេះគឺជាសះស្បើយខ្ញុំអត់បានសេឲ្យពេញដោយសារតែខ្លាច់កាំងខ្លាច់នេះបងប្អូនណាបាទត្រូវបានព្យាបាលជាសះស្បើយយ៉ាងជោគជ័យមួយទៀត without ណាពាក្យវាក៏ជា adverb ដែរប្រែថាដោយគ្មានណាខ្ញុំមិនអាចរស់ដោយគ្មានអ្នកមែនទេ I can't live without you នេះអត់ពិបាកទេណា without ប្រែថាដោយគ្មាន I can't live without you ខ្ញុំមិនអាចរស់នៅបានទេដោយគ្មានអ្នកនោះបាទតបប្រមល់ទល់ពធហើយមួយទៀត effort គឺពាក្យទាំងអស់នោះគឺខ្ញុំប្រវែកមក clear ពីខាងដើមប៉ុណ្ណឹងទៅឆ្នៃវាទៅជាប្រយោគនិយាយបងប្អូនបាទ effort ប្រែថាវិរិយៈសេចក្តីព្យាយាម you will enjoy your fruitful efforts បាទ you will enjoy your fruitful effort យើងប្រែថាអ្នកនឹង enjoy ប្រែថារីករាយទទួលផលគឺ enjoy សប្បាយរីករាយនៅ fruitful ដែលប្រែថាពោពេញទៅដោយផ្លែផ្កា fruitful នេះប្រែថាជាផលជាផ្លែជាផ្កាណា so you will enjoy your fruitful effort ប្រែថាអ្នកនឹងទ
ទទួលផលដ៏ល្អពីការប្រឹងប្រែងរបស់អ្នកអញ្ចឹង fruitful ជាលទ្ធផលដ៏ជាផ្លែជាផ្កា effort ប្រសិទ្ធភាពព្យាយាម so you will enjoy your fruitful effort អញ្ចឹងដោយបងប្អូននៅខំរៀនអង់គ្លេសអញ្ចឹងបើសិនជាបងប្អូនខំប្រឹងប្រែងយកចិត្តទុកដាក់ពីមួយថ្ងៃទៅជាមួយខ្ញុំវីដេអូបងប្អូននឹងចេះហើយ you will enjoy your great effort okay keep going បាទបងប្អូនបើសិនជាគិតថាវីដេអូនេះល្អជួយ comment ប្រាប់ខ្ញុំមួយមកហើយមួយទៀតបងប្អូនសូមមេត្តាជួយ share វីដេអូនេះផងបើគិតថាវីដេអូនេះល្អដើម្បីលើកទឹកចិត្តដល់ខ្ញុំនឹងព្យាយាមធ្វើបន្តទៀតណាបងប្អូនណាសូមអរគុណសូមជម្រាបលាបាយបាយ